សួស្តីថ្ងៃនេះយើងមានបុកម្ហូបរបស់យើងគឺស្ងោរពងទាត្រង់គ្រឿងហើយបុកម្ហូបនេះមានពងទាមានខ្ទឹមក្រហមខ្ទឹមសមានទឹកត្រីមានប្រេងខ្យងស្ករសអំបិលទុំមានម្ទេសThank you.
Tâm gió
ទាត្រង់គ្រឿងប៉ុនយើងបានឆ្អិនហើយឥឡូវចាប់ផ្ដើមភ្លក់ទាំងអស់គ្នាBye-bye.